ប្រពន្ធតាមទាន់លោកប៉ូលីសសាក់3នៅជាមួយស្រីស្នេហ៍ផ្អើលអស់ផ្ទះជួលនិងបានប្តឹងសុំកិច្ចអន្តរាគមន៍ RA7 ស្ដែងចេញនៅភាពទាន់សម័យប្រពន្ធតាមទាន់ប្តីជាមន្ត្រីនគរបាលសាក់3ម្នាក់លួចយកស្រីថ្មីមកដេកក្នុងបន្ទប់ជួលបណ្ដាលឲ្យប្តីនិងស្រីស្នេហ៍រត់ចាយជើងគ្នាខណៈប្រពន្ធដើមមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍រដ្ឋបាលហេតុការតាមទាន់ប្តីមានស្រីនេះបង្កឲ្យមានការភ្ញាក់ផ្អើលនៅបន្ទប់ជួលមួយកន្លែងក្នុងសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខកាលពីរំលងអាធ្រាត្រឈានចូលថ្ងៃទី6ខែមករាឆ្នាំ2023សមត្ថកិច្ចមូលដ្ឋានបានឲ្យដឹងថាស្រីជាប្រពន្ធឈ្មោះសុកថាវរីអាយុ29ឆ្នាំនៅភូមិ3ឃុំក្អមសំណស្រុកលើកដែកខេត្តកណ្ដាលចំណាយប្តីជាមន្ត្រីនគរបាលសាក់3ឈ្មោះប្រាក់សុភិរាអាយុ36ឆ្នាំប្រពន្ធបាននិយាយថាគាត់និងប្តីបានរួមរស់ជាមួយគ្នា4ឆ្នាំមកហើយនឹងចុះអេតាស៊ីវិលត្រឹមត្រូវនិងមានកូនស្រីម្នាក់រយៈពេល7ទៅ8ខែនេះការរស់នៅមិនចុះសំរុងគ្នាសោះរហូតប្តីធ្លាប់បានប្រើហិង្សាមកលើរូបគាត់នឹងមិនសូវបានចូលផ្ទះធ្វើឲ្យមានការសង្ស័យក្រោយមកមានគេផ្ដាល់ដំណឹងថាប្តីគាត់តែងតែបើករថយន្តស្លាកលេខនគរបាលមកជួបស្រីស្នេហ៍នៅក្នុងបន្ទប់ជួលជាញឹកញាប់នាងក៏បានចាប់ដើមតាមដានដោយនាំម្ដាយនិងកូនជិះរថយន្តពីស្រុកកំណើតមកតាមរកប្តីឃើញនៅជាមួយស្រីស្នេហ៍ក្នុងបន្ទប់ជួលនោះមែនពេលនេះក៏បានឆ្លោះប្រកាយគ្នាផ្អើលពេញភូមិធ្វើឲ្យប្តីនិងស្រីស្នេហ៍នាំគ្នាបើកទ្វារបន្ទប់រត់ចេញឡើងរថយន្តបើកទៅបាត់ទាំងប្រលឹងចង់សក់បន្ទាប់ពីនោះប្រពន្ធបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលក្រាំងធ្នង់ដើម្បីឲ្យសមត្ថកិច្ចជួយអន្តរាគមន៍ករណីប្តីលួចមានសហាយស្មន RA7 ស្ដែងចេញនៅភាពទាន់សម័យ